មកពីខេត្តទិញម៉ូតូថ្មីបានមួយថ្ងៃព្រឹកឡើងខ្យល់កូរស្លាប់បាទអត់មានសំណាងជិះម៉ូតូបរិមាណធ្វើដំណើរពីខេត្តមកភ្នំពេញទិញម៉ូតូថ្មីបានមួយថ្ងៃព្រឹកឡើងក្មួយទៅដាស់ឲ្យងើបទៅស្រុកវិញសាប់តែខ្យល់កូរស្លាប់បាត់ទៅហើយហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 6:30 នាទីព្រឹកថ្ងៃទី30កក្កដាឆ្នាំ2015នៅចំណុចភូមិត្រពាំងឈូកសង្កាត់ទឹកថ្លាខណ្ឌសែនសុខបាទតាមប្រភពពីក្មួយខ្មួយជំនួសគ្រូបានរៀបរាប់ថាពូរបស់ខ្លួនមានឈ្មោះរិនតាប់អាយុ46ឆ្នាំមានស្រុកកំណើតនៅក្នុងភូមិកណ្ដាលឃុំលំពងស្រុកបាទីខេត្តតាកែវមុនពេលកើតហេតុបានមួយថ្ងៃគាត់បានមកនឹងឲ្យជូនទៅទិញម៉ូតូពេលទិញបានហើយដោយយប់ពេកក៏មកសម្រាកនៅផ្ទះរបស់ខ្លួនមួយយប់លុះព្រឹកថ្ងៃទី31កក្កដាខ្លួនក៏បានទៅដាស់ពូឲ្យភ្ញាក់ត្រឡប់ទៅស្រុកវិញក៏សັບតែឃើញពូខ្យល់កូស្លាប់បាត់ទៅហើយក្រោយពេលកើតហេតុមកសមត្ថកិច្ចបានចុះដល់កន្លែងកើតហេតុនិងត្រួតពិនិត្យឃើញថាជនរងគ្រោះពិតជាបានស្លាប់ដោយខ្យល់កូប្រកបមែនទើបសម្រេចប្រគល់សាកសពជូនដល់ក្រុមគ្រួសារដឹកត្រឡប់ទៅស្រុកកំណើតវិញបាទ